សហរដ្ឋអាមេរិកបារម្ភបើសិនមិនមានកិច្ចជប់បាញ់ក្នុងបុណ្យរ៉ាម៉ាដនមកដល់នេះទេគណៈកិច្ចប្រឹងប្រែងត្រូវគេឃើញថាបានសម្រុកធ្វើដើម្បីរកការជប់បាញ់គ្នានៅមុនបុណ្យរ៉ាម៉ាដននៃសាសនាអ៊ីស្លាមជិតមកដល់ភាពសង្គ្រោះស៊ីសាច់ហត់ឈាមដាក់គ្នារវាងក្រុមហេសប៊ូឡានិងទាហានអ៊ីស្រាអែលនៅតាមតំបន់ព្រំដែនកាន់តែមានភាពតានតឹងកាន់តែធ្ងន់ធ្ងរឡើងពេលនេះក្តីបារម្ភមួយទៀតបានលេចឡើងនោះគឺការខ្លាចក្រែងផ្ទុះឡើងការវាយប្រហារពេញទំហឹងមួយទៀតរបស់អ៊ីស្រាអែលដាក់ទៅលើក្រុមហេសប៊ូឡានៃប្រទេសលីបង់រដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលលោកយ៉ាវហ្គាឡាន់លោកបាននិយាយកាលពីថ្ងៃទី5មីនាថាភាពតានតឹងដែលបន្តជាមួយក្រុមហេសប៊ូឡាតាមបណ្ដោយព្រំដែនជាមួយនឹងប្រទេសលីបង់កំពុងធ្វើឲ្យស្ថានភាពយោធាមានលក្ខណៈកាន់តែធ្ងន់ធ្ងរកងកម្លាំងអ៊ីស្រាអែលនិងក្រុមហេសប៊ូឡាបានធ្វើការបាញ់ប្រហារដាក់គ្នាទៅវិញទៅមកចាប់តាំងពីក្រុមហាម៉ាស់ប៉ាឡេស្ទីនបានវាយប្រហារអ៊ីស្រាអែលកាលពីថ្ងៃទី7តុលាដោយជំរុញឲ្យមានការព្រួយបារម្ភអំពីគ្រោះថ្នាក់នៃការផ្ទុះសង្គ្រាមពេញទំហឹងរវាងក្រុមប្រដាប់អាវុធទាំងពីរដែលជាសត្រូវស៊ីសាច់ហត់ឈាមគ្នាជាប្រវត្តិសាស្ត្រក្រុមហេសប៊ូឡាដែលអ៊ីរ៉ង់គ្រប់គ្រងកាលពីថ្ងៃអង្គារទី5មីនាបានបាញ់ស្រោចគ្រាប់រ៉ុកកែតដាក់ចូលទឹកដីអ៊ីស្រាអែលពីខាងជើងដែលការបាញ់នោះត្រូវគេនិយាយថាគឺជាការសងសឹកចំពោះការវាយប្រហារតាមផ្លឹកអាកាសមួយរបស់អ៊ីស្រាអែលដាក់ទៅលើទឹកដីលីបង់គ្រាប់រ៉ុកកែតរបស់ក្រុមហេសប៊ូឡាប្រមាណពី10ទៅ30គ្រាប់បានបាញ់ដាក់លើក្រុងគីរយ៉ាតស្មូណាប៉ុន្តែត្រូវបានប្រព័ន្ធអាវុធការពារដែនអាកាសរបស់អ៊ីស្រាអែលបានស្ទាក់ចាប់ដោយជោគជ័យទាំងអស់ប៉ុន្តែការវាយប្រហារតាមផ្លូវអាកាសរបស់អ៊ីស្រាអែលដាក់ទៅលើទឹកដីលីបង់ពីខាងត្បូងនោះវិញมันមានប្រព័ន្ធការពារអាកាសបានស្ទាក់ចាប់ទម្លាក់គ្រាប់ឡើយការវាយប្រហាររបស់អ៊ីស្រាអែលបានបាញ់ចំផ្ទះកសិករមួយនៅក្រុងហ៊ូឡាលើទឹកដីលីបង់ជាប់នឹងព្រំដែនអ៊ីស្រាអែលនោះបានសម្លាប់ជនស៊ីវិល3នាក់គឺប្តីប្រពន្ធនិងកូនប្រុសម្នាក់អំពើហិង្សាជាច្រើនរវាងអ៊ីស្រាអែលនិងក្រុមហេសប៊ូឡាតែងតែផ្ទុះឡើងនៅក្នុងតំបន់ព្រំដែនដោយបង្កការស្លាប់និងរបួសទាំងសងខាងទៅវិញទៅមកការវាយប្រហាររបស់អ៊ីស្រាអែលចាប់តាំងពីខែតុលាបានសម្លាប់យុទ្ធជនហេសប៊ូឡាជាង200នាក់និងជនស៊ីវិលប្រមាណ50នាក់នៅក្នុងប្រទេសលីបង់គណៈដែលការវាយប្រហាររបស់លីបង់ចូលទៅក្នុងទឹកដីអ៊ីស្រាអែលវិញបានសម្លាប់ទាហានអ៊ីស្រាអែលជាង10នាក់រួមនឹងជនស៊ីវិល6នាក់ផងដែរប្រជាជនអ៊ីស្រាអែលនិងលីបង់រាប់ម៉ឺននាក់បានភៀសខ្លួនចេញពីភូមិនានារៀងរៀងខ្លួននៅសងខាងព្រំដែនដើម្បីបញ្ជៀសពីអំពើហិង្សាវាយប្រហារគ្នាទៅវិញទៅមកការវាយប្រហាររបស់ក្រុមហេសប៊ូឡាដាក់លើទឹកដីអ៊ីស្រាអែលគឺជាការវាយប្រហារមួយដែលក្រុមហេសប៊ូឡានិងក្រុមយុទ្ធជនប្រដាប់អាវុធអ៊ីស្លាមដទៃទៀតបាននិយាយថាគឺជាការបង្ហាញសាមគ្គីភាពរបស់ពួកគេគាំទ្រក្រុមហាម៉ាស់ប្រឆាំងនឹងអ៊ីស្រាអែលក្រុមហេសប៊ូឡាបានបញ្ជាក់ថាពួកគេនឹងបញ្ឈប់ការបាញ់គ្នាភ្លាមប្រសិនបើការវាយប្រហាររបស់អ៊ីស្រាអែលនៅតំបន់ Gaza Strip និងបញ្ឈប់ដែននោះរដ្ឋមន្ត្រីការវិជិត្រអ៊ីស្រាអែលលោកយ៉ាវហ្គាឡាន់បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយបន្ទាប់ពីជួបជាមួយបេសកជនអាមេរិកលោក Amos Houston ដែលស្វែងរកការសម្រុះសម្រួលបញ្ចប់សង្គ្រាមរៀលដាលនៅក្នុងតំបន់ថាយើងបានបដិញ្ញាចិត្តហើយចំពោះដំណើរការតាមរយៈការទូតប៉ុន្តែការឈ្លានពានរបស់ក្រុមហេសប៊ូឡាកំពុងនាំយើងឲ្យខិតទៅជិតចំណុចសំខាន់នៃការអាចសម្រេចចិត្តមួយក្នុងការធ្វើសកម្មភាពយោធារបស់យើងដាក់ទៅក្នុងប្រទេសលីបង់នោះសហរដ្ឋអាមេរិកបានបារម្ភខ្លាចក្រែងអ៊ីស្រាអែលគ្រោងនឹងបើកសមរភូមិថ្មីមួយទៀតវាយប្រហារដាក់លើប្រទេសលីបង់បន្ទាប់ពីតំបន់ Gaza Strip ការធ្វើទស្សនកិច្ចនៅទីក្រុង Beirut នៃប្រទេសលីបង់កាលពីថ្ងៃច័ន្ទទី4មីនានោះមន្ត្រីបេសកជនអាមេរិកលោក Houston បានថ្លែងថាបើទោះបីជាមានបទជប់បាញ់គ្នានៅតំបន់ Gaza Strip ក៏ដោយ
វានឹងមិននាំមកនៅការបញ្ចប់ដោយស្វ័យប្រវត្តិចំពោះអារិភាពនៅទូទាំងព្រំដែនភាគខាងត្បូងនៃប្រទេសលីបង់នោះឡើយលោកបាននិយាយថាបទឈប់បាញ់បណ្ដោះអាសន្ននឹងមិនគ្រប់គ្រាន់ទេហើយសង្គ្រាមដែលមានកម្រិតក៏មិនអាចទប់ទល់បានដែរក្រុមអ្នកសម្រុះសម្រួលទោះជាយ៉ាងណាក៏ដោយបាននឹងកំពុងស្វែងរកបទឈប់បាញ់រយៈពេល40ថ្ងៃមួយនៅក្នុងសង្គ្រាមហ្គាហ្សាដើម្បីទាន់ពេលវេលាសម្រាប់ខែបួសតមហារ៉ាម៉ាដនដែលចាប់ផ្ដើមនៅដើមសប្ដាហ៍ក្រោយនេះហើយCNN បានរាយការណ៍ថាក្រុមហាម៉ាស់បានឆ្លើយតបចំពោះសំណើមួយរបស់ប្រទេសសម្របសម្រួលអេស៊ីបនិងប្រទេសកាតាដែលស្វាស្វែងរកកិច្ចព្រមព្រៀងឈប់បាញ់គ្នានិងការផ្លាស់ប្ដូរដោះលែងអ្នកទោសដើម្បីឲ្យទាន់ពេលវេលាបុណ្យរ៉ាម៉ាដនរបស់ពលរដ្ឋកាន់សាសនាអ៊ីស្លាមក្រុមហាម៉ាស់ក្នុងការឆ្លើយតបចំពោះសំណើបានថ្លែងកាលពីថ្ងៃអង្គារទី5មីនាថាការផ្លាស់ប្ដូរអ្នកទោសនឹងមិនកើតឡើងឡើយលុះត្រាណាតែមានការឈប់បាញ់គ្នានៅក្នុងតំបន់ហ្គាហ្សាការដកកងទ័ពអ៊ីស្រាអែលចេញពីហ្គាហ្សានិងការអនុញ្ញាតបើកឲ្យជំនួយចូលមកក្នុងតំបន់ហ្គាហ្សាស្ទ្រីតមេដឹកនាំក្រុមហាម៉ាស់លោកអូសាម៉ាហាមដានលោកបានប្រាប់សន្និសីទកាសែតក្នុងក្រុងបេរូតថាសន្តិសុខនិងសុវត្ថិភាពរបស់ប្រជាជនរបស់យើងនឹងមិនអាចសម្រេចមានបានឡើយលើកឡើងតែមានការឈប់បាញ់គ្នាជាអចិន្ត្រៃយ៍ការបញ្ឈប់អំពើឈ្លានពាននិងការដកកងទ័ពអ៊ីស្រាអែលចេញឱ្យអស់ពីតំបន់ហ្គាហ្សានិងការបើកចូលនៃជំនួយចំពោះពលរដ្ឋយើងក្នុងតំបន់ហ្គាហ្សាដែលវាជាអតិភិបធំបំផុតបុណ្យរ៉ាម៉ាដនឆ្នាំ2024នឹងចាប់ផ្ដើមចាប់ពីល្ងាចថ្ងៃទី10មីនានិងបញ្ចប់នៅថ្ងៃទី9មេសាប៉ុន្តែគណៈបុណ្យរ៉ាម៉ាដននឹងមកដល់តែប្រមាណថ្ងៃទៀតប៉ុណ្ណោះក៏គ្មានអ្នកណាអាចហ៊ានបញ្ជាក់ច្បាស់លាស់នៅលទ្ធផលជាក់លាក់បានឡើយប្រធានាធិបតីអាមេរិកលោក Joe Biden មុននេះបាននិយាយថាការឈប់បាញ់គ្នាមួយនៅតំបន់ហ្គាហ្សានឹងអាចកើតមាននៅថ្ងៃទី4មីនាប៉ុន្តែច្រើនថ្ងៃកន្លងហួសមកហើយសម្ដីរំពឹងគិតទុករបស់ប្រធានាធិបតីអាមេរិករូបនោះមិនឃើញមានការឈប់បាញ់គ្នាកើតឡើងឡើយហើយក៏គ្មានអ្នកណាហ៊ាននិយាយរំពឹងទុកនៅអ្វីនឹងកើតឡើងនាប៉ុន្មានថ្ងៃខាងមុខទៀតនេះបានដែរក្រុមហាម៉ាស់បានដាក់ចេញនូវសំណើចំនួន3ច្បាប់លាស់របស់ខ្លួនក្នុងលក្ខខណ្ឌឈប់បាញ់គ្នាគឺទី1ការឈប់បាញ់គ្នាទាំងស្រុងទី2ការដកកម្លាំងអ៊ីស្រាអែលចេញពីតំបន់ហ្គាហ្សាស្ទ្រីតនិងទី3ការវិលត្រឡប់មកវិញនៅពលរដ្ឋចំណាក់ស្រុកទាំងអស់មកកាន់លំនៅឋានរបស់ពួកគេវិញដែលសំណើចំណុចទាំង3ខនេះបានផ្ទុយនឹងអ្វីជាគោលការណ៍ធ្វើសង្គ្រាមរបស់មេដឹកនាំអ៊ីស្រាអែលលោក Benjamin Netanyahu នោះលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបាននិយាយបញ្ញាថាសង្គ្រាមនឹងបញ្ចប់ទៅបានលុះត្រាណាទី1ក្រុមហាម៉ាស់ត្រូវបានកម្ចាត់ចោលទាំងអស់ពីតំបន់ហ្គាហ្សាទី2ត្រូវរំដោះចំណាប់ខ្មាំងទាំងអស់ដែលក្រុមហាម៉ាស់បានចាប់ពីលើទឹកដីអ៊ីស្រាអែលនិងទី3តំបន់ហ្គាហ្សានឹងឡើងខ្លាយជាគ្រោះគំរាមកំហែងដល់អ៊ីស្រាអែលនាអនាគតការឆ្លើយតបរបស់ក្រុមហាម៉ាស់ចំពោះលក្ខខណ្ឌនៃសំណើជប់បាញ់គ្នានៅពេលនេះគឺនៅបន្ទាប់ពីភាគីអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកបាននិយាយថាសំណើជប់បាញ់គ្នានៅមុនបុណ្យរ៉ាម៉ាដននោះបានឋិតនៅក្នុងដៃរបស់ក្រុមហាម៉ាស់ហើយគេនៅរង់ចាំការសម្រេចជាចុងក្រោយរបស់ក្រុមហាម៉ាស់វិញតែប៉ុណ្ណោះអ៊ីស្រាអែលជាមួយនឹងការដាក់លក្ខខណ្ឌនៃការជប់បាញ់គ្នានៅបានស្នើសុំបញ្ជីឈ្មោះចំណាប់ខ្មាំងដើម្បីចង់ដឹងថាតើចំណាប់ខ្មាំងណាខ្លះរស់រានមានជីវិតនិងចំណាប់ខ្មាំងណាខ្លះដែលបានបាត់បង់ជីវិតនិងសំណើមួយទៀតគឺការឲ្យក្រុមហាម៉ាស់បញ្ជាក់ពីសមាមាត្រអ្នកទោសប៉ាឡេស្ទីនដែលត្រូវដោះលែងពីគុកអ៊ីស្រាអែលក្នុងការដោះដូរជាមួយនឹងចំណាប់ខ្មាំងប៉ុន្តែក្រុមហាម៉ាស់មិនបានបំពេញសំណើចង់បានទាំងពីរនោះឡើយក្រោមហេតុផលថាទាល់តែមានការឈប់បាញ់គ្នាកើតឡើងនោះសិនសេចក្តីរាយការណ៍របស់កាសែតអាល់ហ្សាហ្សីរ៉ាបានដឹងដែរថាក្រុមហាម៉ាស់ក៏កំពុងពិនិត្យមើលគម្រោងស្នើឈប់បាញ់គ្នារយៈពេល6សប្តាហ៍ដែលនឹងមានការស្នើរកដោះលែងចំណាប់ខ្មាំង40នាក់ជាមួយនឹងអ្នកទោសប៉ាឡេស្ទីន400នាក់គណៈសេតាភិមានអាមេរិកបាននិយាយថាកិច្ចព្រមព្រៀងឈប់បាញ់គ្នា
ระยะเปลประมุยสัปดาห์หนึ่งอาจก้าดังบ้านประสนาบกรมฮามาสยุลพร้อมดอนเลนจำนับกำลังเซซอลได้ปุกเกกุมปงเรศาตุกสกัดเรกาบานในเยธาเกตพร้อมเปลี่ยนชุดบังคีประมุยสัปดาห์ขนมดำหน้ากาตีมุยหนึ่งมีนกาการหลังในการพัดดอลจุ่มนุยมนุสทัวดอลปุลรอนในดัมบอนกาซาหนึ่งกาพัดดอลเปรียลีหนึ่งตีกันไหลทำใบเทนีการเรียบจอมยู่อ่องไว้หนึ่งกาเรซาเพียบสงบสงัดสกัดเรกาเซียนันบานมหันท้าสหรัฐอเมริกาน้องดำหน้าการกำปองแต่ประพัดประพายในทั้งไงจัดโจลมกดอลในบนรามาดอนนี้บานพิเยี่ยมปรังปรายกิจจอจาการตูดระบบคลื่นอย่างคลางคล้าสหรัฐอเมริกาบานบารอมถาบักขมิ้นกิจชุบบังคีมุ้ยในการลานุตีอำเภอวีประหารระบบอิสราเอลน้องอำลองบนศาสนาอิสลามรามาดอนกึ่งการหลังดังนั้นเพื่ออ้างอันดาเพลิงสังเครียมการแต่แช่สันโทสันเทอแทนเตี้ยนเนคโนดอมบอนมาชมโบปีลูกโจไบเดนบันทลายการปิดท้ายอังกฤษที่ปรามีเนียธาบักขมิ้นกิจชุบบังคีขนมพิธีบนรามาดอนนุตีสถานการอิสราเอลเชื่อวิสัยกรองเยรูซาเล็มปัจจัยหนึ่งรองครุฑนาเชื่อมันขานเหล่า